ជនីភ្នំទ្របមច្ចនីភ្នំទ្របភ្នំ500ផ្ទះក្រហមខ្មែរយើងឈរជើង100%បងប្អូនខ្មែរយើងឈរជើង100%ទាហានថៃងាប់ពេញព្រៃងាប់ចុយម៉ែងាប់ហើយព្រោះអត់ចុយម៉ែណោះបងប្អូនសូមធ្វើការសៀមួយបាទសៀមួយមកភ្នំទ្របភ្នំ500ផ្ទះក្រហមខ្មែរយើងឈរជើងបាន100%បាទអត់មានអាឆាយសៀមណាឈរទេបាទសូមធ្វើការសៀជាបន្តបាទវិជាកំពុងតែឈរនៅក្នុងសមរភូមិក្តៅខាងមុខបាទនៅក្នុងតំបន់មួយនៃខេត្តស៊ីសាកេតបាទគឺទាហានបថៃធ្វើការយំស្រែកពេញព្រៃហ៎បងប្អូនបាទយំស្រែកពេញព្រៃហើយនៅក្នុងគណៈពេលនេះផងដែរគឺឡានពេលរបស់ថៃកំពុងតែធ្វើការដឹកខ្មោចជាមួយនឹងដឹកទាហានរបស់ថៃដែលត្រូវរបួសនឹងចង្វាត់ពេញផ្លូវនឹងឯងស្ទះពេញផ្លូវស្ទឹងតែរកកន្លែងបើកចេញអត់ឃើញទេបាទអាយន្តហោះដែលដឹកអ្នករបួសក៏របួសអាឡានពេលដែលដឹកអ្នករបួសក៏ក៏ដឹកដែរឥឡូវនេះគឺទាហានរបស់ថៃកំពុងតែរងគ្រោះយ៉ាងធ្ងន់ធ្ងរហើយបងប្អូនបាទសូមធ្វើការបោះសូមធ្វើការសៀជាបន្តបាទ បាទដំណឹងល្អពីខាងអន្តរិទ្ធ BM21 បាទខាងអានសេះបាទអានសេះទទួលបានដំណឹងថាមេតបសៀមអះមេតបចៅបាទមេតបចៅបានបាត់បង់ជីវិតហើយតបក៏ងាប់ច្រើនដែរបាទគឺជាដំណឹងល្អដែលទៅតែទទួលបានពីខាងអានសេះមុននឹងបន្តិចបាទគឺដោយអន្តរិទ្ធ BM21 បាទ ពុកម៉ែបងប្អូនទាំងអស់គ្នាទៅយោបងប្អូនជួយ share ព្រួយនៅខាងស្រាំដៃបងប្អូន share អបអរសាទរខ្មែររបស់យើងបងប្អូនវាយបានភ្នំទ្របមកវិញហើយអូយអស្ចារ្យបងប្អូនបាទផ្ទះក្រហមបាទក៏បានមកវិញដែរបងប្អូនខ្ញុំរំភើបណាស់ខ្ញុំរំភើបណាស់វិយល់របស់យើងយូរហើយបងប្អូនមោទនភាពជាតិខ្មែរបងប្អូនបាទឥឡូវយើងបានមកវិញហើយបងប្អូនណាបាទមោទនភាពជាតិខ្មែររបស់យើងបងប្អូនបងបងវិរៈកងទ័ពភ្នំក៏បាទផ្ទះក្រហមភ្នំទ្របបងប្អូនបានមកវិញហើយបងប្អូនណាអបអរសាទរបងប្អូនណាបងប្អូនណាសុទ្ធយอดសុទ្ធយอดตายไปเลยไอ้พวกตายหาตายโหงนะไอ้พวกนรกเนี่ย อยากได้แผ่นดินของเขมรนะมึง อยากได้ของเขานักของเขาหนาตอนนี้ตายหาตายโหงเต็มป่าเลยนะมึง ខ្មោចរបស់ចៅសៀមបងប្អូនតែហ៊ានចៅសៀមងាប់ពេញព្រៃបងប្អូន ជួយប្រាប់ឲ្យវាមកសែងខ្មោចយកត្រឡប់ទៅវិញផងណាអីម៉ែយិតជីបហាយបងប្អូនទាំងអស់គ្នាសៀវីដេអូនេះដើម្បីឲ្យកូនខ្មែរទូទាំងពិភពលោកបានដឹងថារបស់យើង បានត្រឡប់មកវិញហើយបងប្អូនណាបាទហើយក៏អរគុណដល់ថ្នាក់ដឹកនាំអរគុណដល់បងបងវិរៈកងទ័ពបងប្អូនណាជាអ្នកអង្គអាចការពារទឹកដីរបស់យើងបងប្អូនអស្ចារ្យណាស់ខ្មែរយើងអស្ចារ្យ។